តើកុមារដែលទទួលកម្មវិធីវ៉ាក់សាំងទៀងទាត់ទទួលបានអត្ថប្រយោជន៍អ្វីខ្លះ?បាទ ជំរាបសួរ ខ្ញុំវិជ្ជបណ្ឌិតមីពុទ្ធិ គ្រូពេទ្យឯកទេសកុមារនិងទារកនៃមន្ទីរពេទ្យអន្តរជាតិអូរៀនដា។ អត្ថប្រយោជន៍នៃការទទួលវ៉ាក់សាំងទៀងទាត់ ទី1 ធ្វើឲ្យកូនរបស់យើងមានសុខភាពល្អ ទី2 ការពារនៅការបង្កជំងឺធ្ងន់ធ្ងរដែលអាចប៉ះពាល់ដល់អាយុជីវិតរបស់កូនៗ ទី3 ការពារទៅលើការចម្លងមេរោគផ្សេងៗនៅក្នុងសហគមន៍ ទី4 កាត់បន្ថយទៅលើការចំណាយនិងការសម្រាកពេទ្យរបស់កូនក្មេងដែលគាត់បានឈឺ ទី5 មានផលប្រយោជន៍ក្នុងការដែលកូនរបស់យើងគាត់ចូលសាលាឬក៏ត្រូវការធ្វើដំណើរទៅទីណាផ្សេងៗ ព្រោះយើងដឹងហើយថាកម្មវិធីសាលាឥឡូវគឺតម្រូវឲ្យកុមារទទួលបានកម្មវិធីវ៉ាក់សាំងពេញលេញ។ ការដែលយើងចាក់វ៉ាក់សាំងទៀងទាត់គឺធ្វើឲ្យឪពុកម្ដាយគឺមានទំនុកចិត្តទៅលើសុខភាពរបស់កូនៗ ហើយធ្វើឲ្យគាត់មានភាពកក់ក្ដៅ ព្រោះយើងដឹងហើយថានៅពេលដែលយើងទទួលវ៉ាក់សាំងគ្រប់គ្រាន់ ការការពារជំងឺគឺនឹងអាចធ្វើឲ្យកូនៗរបស់ពួកយើងមានសុខភាពល្អ។ ជាចុងក្រោយ ការចាក់វ៉ាក់សាំងទៀងទាត់ទៅលើកូនៗរបស់លោកអ្នកពិតជាមានអត្ថប្រយោជន៍ធំធេងណាស់សម្រាប់សុខភាពរបស់កូនៗលោកអ្នក។ ដូច្នេះប៉ាម៉ាក់គួរតែនាំកូនៗរបស់លោកអ្នកមកទទួលវ៉ាក់សាំងឲ្យបានគ្រប់គ្រាន់និងទៀងទាត់តាមការណែនាំរបស់លោកគ្រូអ្នកគ្រូ។ បាទ អរគុណច្រើន ជំរាបលា។